ជំរាបសួរសួស្តីអតិថិជនទាំងអស់គ្នាសម្រាប់អតិថិជនដែលចង់បានគម្រោងប្រភេទផ្ទះដែលមានទីតាំងនៅក្នុងខេត្តសៀមរាបផ្ទាល់ថ្ងៃនេះនាងខ្ញុំសូមមកធ្វើការបង្ហាញជាមួយនឹងប្រភេទផ្ទះវីឡាទល់អេសដែលមានសំណង់រួចរាល់100%តែម្ដងផ្ទះនេះគឺចម្ងាយត្រឹមតែ800ម៉ែត្រពីរោងមូលការរំដួលនៃផ្លូវជាតិលេខ 6A តែប៉ុណ្ណោះឥឡូវនេះបងវ៉ែអារម្មណ៍បងទៅទស្សនាជាមួយនឹងផ្ទះទាំងអស់គ្នាសម្រាប់ផ្ទះនេះបងបងឃើញអត់ទំហំដីគឺធំទលាមែនទែនទំហំដីគឺបានរហូតដល់243ម៉ែត្រការ៉េសម្រាប់ការចតឡានវិញគឺបានរហូតដល់3គ្រឿងឯណោះជាពិសេសរៀបចំជាកម្មវិធីផ្សេងផ្សេងគឺថាមានលក្ខណៈសុភាពស្រស់ស្រាយហើយផ្ទះនេះធំទលាខ្លាំងមែនទែនឥឡូវនេះទៅមើលជាមួយនឹងផ្នែកខាងក្នុងផ្ទះវិញម្ដងផ្ទះនេះបងបងចង់ដឹងតម្លៃប៉ុន្មានអត់តម្លៃផ្ទះនេះគឺពិសេសខ្លាំងមែនទែនតម្លៃគឺក្រោម100,000ដុល្លារតែប៉ុណ្ណោះហើយអតិថិជនកក់ភ្លាមគឺកាន់សល់ចូលរស់នៅភ្លាមភ្លាមតែម្ដងសម្រាប់ផ្ទះនេះចូលមកដល់ផ្នែកខាងក្នុងគឺត្រជាក់ស្រស់ស្រាយមែនទែនចាការរៀបចំជាមួយនឹងបន្ទប់ទទួលភ្ញៀវគឺមានលក្ខណៈដាច់ដោយឡែកជាមួយនឹងផ្ទះបាយតែម្ដងណាបងបងឥឡូវនេះចូលមកកាន់បន្ទប់គេងទី1សម្រាប់បន្ទប់គេងទី1នេះគឺថាស្រស់ស្អាតខ្លាំងមែនទែនមានជាមួយនឹងប្អួចគឺធំទលាយពលឺគឺចេញចូលបានយ៉ាងគ្រប់គ្រាន់តែម្ដងហើយបន្ទប់ទី1នេះមានជាមួយនឹងបន្ទប់ទឹកនៅខាងក្នុងមួយផងដែរចាចូលមកកាន់បន្ទប់គេងទី2សម្រាប់បន្ទប់គេងទី2នេះគឺស្រស់ស្អាតដូចគ្នាមានបន្ទប់ទឹកនៅខាងក្នុងមួយសម្រាប់ផ្ទះនេះបងបងយើងមានការរៀបចំជាលក្ខណៈបន្ទប់គេង3ជាមួយនឹងបន្ទប់ទឹក4ចាចូលមកដល់ផ្នែកផ្ទះបាយវិញនៅកន្លែងផ្នែកផ្ទះបាយនេះក៏យើងមានផ្ដល់ជូនជាបង្អួចមួយផងដែរគឺពលឺចូលបានយ៉ាងគ្រប់គ្រាន់តែម្ដងនិយាយរួមទៅសម្រាប់ផ្ទះនេះគឺផ្ដល់នូវពលឺគ្រប់គ្រាន់តែម្ដងណាបងបងចាចូលមកកាន់បន្ទប់គេងទី3បន្ទប់គេងទី3នេះគឺមានការរៀបចំជាលក្ខណៈប្អួចចាធំទលាយសម្រាប់បន្ទប់គេងនេះតែម្ដងណាហើយពិសេសមានបន្ទប់ទឹកនៅខាងក្នុងនេះមួយផងដែរចំពោះផ្នែកខាងក្រោយមានជាមួយនឹងបន្ទប់ទឹកមួយផ្ទះនេះបងបងឃើញអត់នៅផ្នែកខាងក្រោយនេះគឺមានអាសដីទលាយមែនទែនធំទលាយខ្លាំងតែម្ដងអាចរុញផ្ទះបាយមកខាងក្រៅនឹងក៏បានដែរនៅផ្នែកចំហៀងផ្ទះនៅសល់ដីសងខាងអាចដើរបានជុំវិញផ្ទះទៀតផងសម្រាប់ផ្ទះនេះបងបងទិញទៅគឺថាចំណេញខ្លាំងមែនទែនបានសាច់ដីធំផ្ទះទលាយជាពិសេសគឺមានផ្ដល់ជូនសម្រាប់ខាងលើនេះផងដែរចាអញ្ចឹងសម្រាប់បើសិនជាបងបងមានចំណាប់អារម្មណ៍តាក់ទងទៅនឹងគម្រោងប្រភេទផ្ទះដែលខ្ញុំកំពុងធ្វើការ review នេះអាចធ្វើការទំនាក់ទំនងមកកាន់ទីតាំងការិយាល័យផ្នែកលក់ដែលមានទីតាំងនៅចុះពីរង្វង់មុខការរំដួលនៃផ្លូវជាតិលេខ 6A ត្រឹមតែ800ម៉ែត្រតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា។